ស្ដេចអ្នកនរគ្នាខ្ញុំចង់ប្រាប់ពីរបៀបនេះពេលយើងឈឺក្បាលប្រសិនបើពេលយកពេលអីចឹងយើងឈឺក្បាលយើងអត់មានថ្នាំពេទ្យឬយើងមន្ទីរពេទ្យនៅឆ្ងាយយើងអាចយកក្រូចឆ្មារមកជំនួសថ្នាំបានគឺគ្រាន់តែយកក្រូចឆ្មារពុះមួយចំហៀងមកយើងយកមញីតាមចឹងសក់យើងនឹងថ្ងាស់ហើយនឹងពេលព្រឹកយើងអាចញ៉ាំនឹងទឹកក្តៅមួយកែវវាអាចបំបាត់ជាតិស្ត្រេស ពេលយើងស្ត្រេស ឈឺខ្វាខ្លាំង យើងអាចយកមញីក្បាល ញ៉ាំវាពេលព្រឹកទៀងទាត់ថ្ងៃ